បដាក់ប្រធានបដអន្តរ័យទៅខំប្រឹងនៅក្នុងណែរបបឃើញរបបហ៊ុនសែនមួយរយៈកាលតែឃើញបង្កើតព្រឹត្តិការណ៍ដល់ហ៎តាំងពីផ្ទេរអំណាចឲ្យហ៊ុនម៉ាណែតមកហ្នឹងបាទដូចវាអសមត្ថភាពវាពិតតែបង្កើតព្រឹត្តិការណ៍បោកតម្រាស់ខ្មែរបាទបានតែខ្មែរសុទ្ធម៉ៃនេះសម័យឥឡូវនេះខ្មែរណាដែលគេឲ្យបោកដោយថ្ងៃមុននេះទៅបង្កើតបាទវាព្រួយចិត្តវាព្រួយថ្ងៃមុននេះទៅបង្កើតស្អីដឹកនាំដោយអាស្អីអុកញ៉ាស្អីអុកញ៉ាព្រំត្មៅនោះបាទទៅនាំពួកកដោកឡាតអីទៅធ្វើកម្មវិធីនៅកន្លែងវាមានឈ្នះឈ្នះបាទទៅអរគុណស្អីអរគុណសន្តិភាពទៅអរគុណអីនយោបាយឈ្នះឈ្នះវាទៅអត់ប្រយោជន៍ឈ្នះវាទៅរៀបចំអាផែនការអត់ប្រយោជន៍វាទៅយកពួកអាកដោកឡាតសម័យនេះហើយអ្នកឯងទៅឈ្នះតែម្នាក់ឯងទៅឈ្នះតែក្រុមគ្រួសារតកូលហ៊ុនទៅប្រជាពលរដ្ឋរងទុក្ខវេទនានេះបាទអញ្ចឹងវាពួកនេះនិយាយចំទៅវាអសមត្ថភាពវាដើរដល់ផ្លូវទាល់ច្រកដល់អញ្ចឹងវាអត់មានអីឲ្យពិតប្រាកដណាបាទវាអត់មានអីមកពិតប្រាកដជាមួយជាតិជាមួយប្រជាពលរដ្ឋបាទដល់អញ្ចឹងវាស្លាប់នយោបាយអានយោបាយកាបុលទេសនោះក៏ស្លាប់អានយោបាយនៅក្នុងទីក្នុងបកនោះក៏វាស្លាប់បាទអញ្ចឹងតកូលហ៊ុនសែនតែថ្ងៃហ្នឹងអាពុកអាកូនហ្នឹងអាពុកអាកូនហ្នឹងថ្ងៃហ្នឹងអែរបបយ៉ាំទៀះអាពុកអាកូនរដ្ឋបាលយ៉ាំទៀះរដ្ឋបាលយ៉ាំទៀះវាណាបាទវាទៅយោបាយវាស្លាប់អស់ទៅដល់អញ្ចឹងវាមិនដឹងទៅធ្វើអីគេតែបង្កើតព្រឹត្តិការណ៍នៅក្នុងប្រទេសហ្នឹងទៅបាទមិនតែអត់ដឹងថារាជខ្មែរនឹងគេស្អប់គេខ្ពើមអារឿងអ្នកឯងបង្កើតព្រឹត្តិការណ៍បោកប្រាស់បាទការពិតអ្នកឯងអត់លើកយកមកអ្នកឯងពិតតែបង្កើតព្រឹត្តិការណ៍អាហ្នឹងគេហៅថាពួកអនយោបាយពួកអាខ្មែរក្រហមនយោបាយពួកអាខ្មែរក្រហមអត់មានអីពិតប្រកបថាបោកសិនមកពួកខ្មែរក្រហមនេះដើរដល់ផ្លូវទាល់ច្រកវាបាទដល់អញ្ចឹងវាអត់មានអីអើយបង្កើតខូចទៅបង្កើតព្រឹត្តិការណ៍បាទព្រឹត្តិការណ៍នេះព្រឹត្តិការណ៍នោះបានតែឥឡូវហ្នឹងឃើញនិយមបាទនិយមតាមភូមិសុខថ្ងៃហ្នឹងឃើញពួកអាគុំនេះពួកអាខ្មែរក្រហមវាគ្មានអីឲ្យអស្ចារ្យទេពួកអានេះពួកអាដាសម្លាប់គេសម្លាប់ជាតិនយោបាយបំផ្លាញជាតិបាទនយោបាយបំផ្លាញជាតិដែរតែគិតរកតគេខ្លាចតែបាត់បង់អំណាចបាទអញ្ចឹងបាទខ្ញុំថាអើយប្រឹងណាអាប្រឹងម៉ែបាទវាមានកំណើតវាមានមកហើយអាមិនប្រឹងដឹកនាំប្រទេសតាំងពីដឹកនាំប្រទេសតាំងពីព្រៃឈើពេញប្រទេសឥឡូវព្រៃឈើអស់លីងបាទអញ្ចឹងបានថាអើយ៉ាវាគ្មានកំណើតទេបាទវាមានកំណើតវាមានយូរហើយប
ផ្ដំទៅពួកអាខ្មែរក្រហមបែកឈប់ឈួតតារៀសខ្មែរគេអត់មានទៅឈួតជាមួយពួកឯងទេខ្ញុំទៅឃើញអានេះទៅឃើញចេះទៅឃើញវាទៅឃើញវាសម័យសតវត្សទី21ឯងមានទៅឃើញវានៅឈួតវានៅឈួតអំណាចនឹងអត់ឈប់អត់ឈរឈួតតើប្រជាបរតខ្មែរនៅលើឆាកអន្តរជាតិគេអត់មានតែឈួតជាមួយហើយវានៅឈួតតែម្នាក់ឯងបាទដល់អញ្ចឹងយើងនឹងឃើញយ៉ាងខ្លាំងហ្នឹងអស់ស្នៃអាត្រង់សប្តាហ៍ថ្ងៃនឹងឃើញអើយឃើញពួកអាជាពិសេសពួកអ្នកចុះចូលបាទពួកអ្នកចុះចូលនឹងដែលហ៊ុនសែនបត់ចាត់ទុកថាពួកលលោកបាទអាពួកលលោកតែតាក់លលោកអឺបាទតាក់បានសិនតែពួកអាលោកខ្មោចបាទតាក់បានឃើញ2 3អ្នកហ្នឹងអូយកមកផុសហើយខ្មែរ5 6 10លានអ្នកមកខ្មែរយើងខ្មែរ5 6 10លានអ្នកហើយយកពួកអាលោកតែអាលោកតាក់បាន2 3អ្នកហ្នឹងយកមកផុសយើងទៅអស់ចាយបាទបាទមិនមែនអស់ហើយត្រឹមតែព្រៃទេបាទបងសូមភ្នំក៏រលាយដែរអស់ទាំងអស់មកតែខ្ញុំនិយាយទៅព្រៃមកយកតែពួកអាខ្មែរក៏ហោមសម័យទៅនើបហើយពួកឯតយោនយោបាយពួកអាខ្មែរក៏ហោមយកមកប្រើអានយោបាយវាហួសសម័យនេះគេឲ្យមករូបសិទ្ធិមនុស្សសម័យនេះហូសម័យគេឲ្យមករូបសិទ្ធិមនុស្សបាទពួកឯងយកតែអាសានយោបាយពួកអាខ្មែរក្រហមពួកអា3ឆ្នាំ8ខែយកសារមកគម្រាមគេដល់អញ្ចឹងយើងមើលទៅវាអត់ត្រូវមិនសម័យមុនណាសម័យ3ឆ្នាំ8ខែសម័យអាពតទៅសម័យខ្មែរល្ងិតល្ងងបាទសម័យសតវត្សនេះសម័យទីទៅនៅឯងមុននយោអនយោបាយអេជីកស្មៅជីកនឹងឬឥឡូវខ្ញុំនិយាយពីរឿងនយោបាយពួកអាខ្មែរក្រហមនយោបាយពួកខ្មែរក្រហមគឺនយោបាយបំផ្លាញជាតិនយោបាយវានយោបាយក្បត់ជាតិនយោបាយក្រៅអំណាចទេវាអត់មានអីទៅចម្លែកទេយើងរស់ក្រោមរបបពួកអាខ្មែរក្រហមមកដឹកនាំមក40ឆ្នាំវាមានអវ័យរាសមានបំផ្លាញជាតិបំផ្លាញប្រទេសជាតិយើងនឹងវាអត់មានអីចម្លែកទេអានេះគេហៅថានយោបាយពួកអង្កែក្នុងដងអឺអានេះគ្មានជាអីទេដឹកនាំមក40ឆ្នាំអត់មានចេះអីអត់មានចេះអីពីរឿងផ្លន់រាសស៊ីរឿងបំផ្លាញជាតិរឿងលុបបឹងលុបបួនឹងរឿងកាត់ទឹកដីឲ្យគេនឹងអត់មានចេះអីក្រៅពីហ្នឹងវ៉ាយកពួកអាសល់វិជ្ជាធម៌មកដឹកនាំប្រទេសអើយអាវាអញ្ចឹងមកខ្ញុំថាវាគ្មានកំណើតទេហើយប្រឹងណាស់ប្រាំងក៏ប្រាំងម៉ែដឹកនាំយូរទ្រព្យសម្បត្តិជាតិអលីអស់ហើយណាបាទភ្នំព្រៃឈើឯនឹងបឹងបួអលីអស់ហើយប្រាំងម៉ែគ្មានកំណើតទេចុះចេញទៅកុំនៅធ្វើថោកឲ្យរាសជេរបន្តិចដល់ណាទៀតនៅធ្វើថោកធ្វើក្រាស់អីឲ្យមានខួរក្បាលជាមនុស្សឲ្យមានខួរក្បាលជាមនុស្សខ្លះមើល
ក៏មកឡែងខួរក្បាលសត្វសត្វថាខ្លួនមនុស្សខួរក្បាលសត្វសត្វដែលឆានសត្វចប់ហើយសម័យនេះហើយបាទថ្ងៃនេះខ្ញុំចង់និយាយពីរឿងនៅក្នុងការដែលហ៊ុនសែនគាត់ទាអំណាចឲ្យអាហ៊ុនម៉ាណែតហ្នឹងការដែលអាហ៊ុនម៉ាណែតមកកាន់អំណាចជិតមួយឆ្នាំហ្នឹងបាទមកកាន់អំណាចជិតមួយឆ្នាំហ្នឹងយើងយកមកមើលសួរថាអាហ៊ុននៅក្នុងរបបអាហ៊ុនម៉ាណែតនឹងធ្វើអីកើតអត់មានធ្វើអីបានបន្តិចប៉ុន្តែស្អីសោះការដឹកនាំដោយអាហ៊ុនម៉ាណែតដោយអានយុរដ្ឋមន្ត្រីឡើងតាមជើងខោអានយុរដ្ឋមន្ត្រីអសវត្ថភាពបាទការអំណាចមកប្រហែលជាង10ខែជិតមួយឆ្នាំអត់មានបានឃើញអីបន្តិចអត់មានស្នាដៃបន្តិចអានេះមានតែបំផ្លាញបាទមានតែបំផ្លាញមានតែរំលោភសិទ្ធិមនុស្សកាន់តែធ្ងន់ធ្ងរបាទអញ្ចឹងបានគេហៅថានាយករដ្ឋមន្ត្រីតាក់ម៉ួយតាក់ខ្យល់វាតាក់មែនទេតាក់បានតែខ្យល់អើយ៉ាអើដាកោដាអើដាកោណាដូចអាក្រូចអាពូណាដល់មកជ្រក់យកពួកអា10មកជ្រក់យកពួកអា10បានលងមកដឹកនាំប្រទេសឲ្យវាលាយអស់ហើយបាទអត់គិតអីផងហើយស្ដាប្រព័ន្ធឃោសនាគេស្អើលើកតកើទៅឲ្យគេហៅទៅសំណាច់ស្ដាអរគុណសន្តិភាពបាទតែលើដូចឡានអត់លេខអត់ដឹងថាពាក្យសន្តិភាពនឹងស្អីខ្លះផងអត់គាត់ទៅយកពាក្យសន្តិភាពប្រាពាក្យសន្តិភាពពាក្យសន្តិភាពបើយើងប្រើមកប្រើឲ្យខ្លីមកគឺរិះខ្មែរយើងគឺមានសិទ្ធិពេញលេញនិយាយឲ្យខ្លីមកគឺមានសេចក្តីសុខបាទមានសេចក្តីសុខដើរហើរដើរនិយាយមានសិទ្ធិពេញលេញបាទសិទ្ធិការរស់នៅណាអានេះគេដមកស្រីអូអរគុណសន្តិភាពមកលុបសន្តិភាពសន្តិភាពអែបាទវាខ្មែររងទុកខ្មែររងគ្រោះរាល់ថ្ងៃហើយគេដមកស្រីដល់ឃើញណាវាចេះបើខ្មែរយកអានឹងនយោបាយពួកយួនណាបាទខ្មែរយើងចូលចិត្តសន្តិភាពបាទបានតែសន្តិភាពខ្មែរយើងគឺសន្តិភាពគឺសេចក្តីសុខបាទសុខទាំងប្រទេសជាតិសុខទាំងប្រជាពលរដ្ឋពាក្យថាសន្តិភាពហ្នឹងគឺយើងមានសិទ្ធិពេញលេញបាទដល់នេះយួនវាយកអាពាក្យសន្តិភាពហ្នឹងមកបាទដើម្បីមកឲ្យល្អមើលបានតែពីទៅមើលវាសម្លាប់ជាតិសម្លាប់ខ្មែរសម្លាប់គណៈបកប្រឆាំងឃើញទេបាទអញ្ចឹងបានឃើញអើយវាហ៊ូសម័យអាណាគេទៅភ្លឺតាមពួកអរឯងតាមពួកឯងឈួតទៅនឹងអំណាចឈួតគូលេខដឹងខ្យល់អីនិយាយលេខដឹងខុសត្រូវអត់បាទឥឡូវខ្ញុំនិយាយពីព័ត៌មានក្តៅបាទខ្ញុំនិយាយពីរឿងថ្ងៃមុននេះបាទមានលោកសង្ឃអាហ្នឹងឯងដែលខ្ញុំអាសានិយាយខ្ញុំនិយាយថយក្រោយតិចសាសនាខ្មែរសាសនាខ្មែរពិតប្រាកដនៅក្នុងអា3ឆ្នាំ8ខែ20ថ្ងៃ
បាទសាសនាខ្មែរពិតប្រាកដនៅក្នុងអប3ឆ្នាំ8ខែ20ថ្ងៃគេរំលាយចោលបាទគេរំលាយដល់គេលើកគេឈ្លានពានខ្មែរបានយួនមកលើកតបមកឈ្លានពានខ្មែរបានសម្រេចទៅឆ្នាំ79 80-81ហ្នឹងគេមកបង្កើតរដ្ឋាភិបាលទៅមកបាទគេមកបង្កើតរាជរដ្ឋាភិបាលទៅបានគេមកលើកសាសនាបានតែវាគ្រប់គ្រងលើសង្ឃ7មករានោះជាងសាសនាខ្មែរយើងសប្តាហ៍ថ្ងៃហ្នឹងគឺបំរើគណៈបកប្រជាជនសាសនាខ្មែរយើងសប្តាហ៍ថ្ងៃហ្នឹងគឺសាសនាខ្មែរតែយួនអ្នកគ្រប់គ្រងគឺបំរើយួនបាទឥឡូវបងប្អូនខ្មែរយើងអញ្ចឹងឯងបានលោកប្រធានគាត់មានប្រសាសន៍ថានៅក្នុងប្រទេសខ្មែរយើងស្អីស្អីក៏ខ្លែងខ្លាយសាសនានឹងសាសនាខ្មែរមិនមែនបានតែខ្លែងខ្លាយខ្លែងខ្លាយវាអត់បំរើខ្មែរបាទសាសនាខ្មែរមិនតែវាគ្រប់គ្រងដល់យួនវាបំរើយួនវាទៅបំរើបកនោះបាទឥឡូវយើងមើលយើងរិះគន់កែតម្រូវតិចយើងមើលលោកនៅស្រុកខ្មែរយើងលោកសង់ទូទាំងប្រទេសចង់មួយសែនអង្គបាទយើងឃើញបាទលោកសង់ឆានបាយប្រជាប្រដ្ឋសំដសុកមានសង្ឃណាហ៊ានមកចេញមកធ្វើនយោបាយចូលរួមកិច្ចការសង្គមឯអត់មានទេបាទបានឃើញឯព្រះអង្គវឹកថ្ងៃទី10នេះធ្វើខួបលោកបណ្ឌិតកែមលីនៅវត្តអំរីសនេះឃើញព្រះអង្គឯបាទមកដេញចេញអាហ្នឹងគឺយើងឃើញច្បាស់បាទសាសនាទឹកខ្មែរយើងហ្នឹងជាប្រសិយយើងភ្ញាក់ខ្លួនណាកុំសងំសុកចឹងសាសនាខ្មែរគឺបំរើគណៈបកប្រជាជនគឺបំរើយួនសាសនាខ្មែរតែគ្រប់គ្រងដោយយួនបាទសង្ឃណាដែលគេស្រឡាញ់សង្គមសង្ឃណាដែលគេចូលរួមកិច្ចការសង្គមគឺគេដេញចេញពីវត្តអញ្ចឹងកូនខ្មែរយើងអត់មានការឈឺចាប់ណាបាទអត់ភ្ញាក់ខ្លួនឡើងណារឿងជាតិក៏រឿងធំណាបាទអារឿងយើងរឿងបុណ្យទានហ្នឹងយើងរួមគ្នាបដូររបបយើងរួមគ្នាចូលរួមបកការសង្គមយើងមករំដោះប្រទេសជាតិយើងពួកជនផ្ដាច់ការសិនពួកចៅឆ្លៀនពៀនសិនបាទដល់ពេលហ្នឹងចាំយើងរៀបចំសាសនារៀបចំវប្បធម៌ថ្មីបាទអញ្ចឹងបានអ្នកខ្លះគេមកបោកយើងឲ្យយល់ដឹងខ្លះអញ្ចឹងបានដូចសង្ឃសប្ដាហ៍ហ្នឹងសាសនាខ្មែរបានតែគ្រប់គ្រងដោយសង្ឃ7មករាសង្ឃ7មករាគឺនៅណាសង7មករានឹងគឺសង់យួនណាគឺបំរើយួនណាអញ្ចឹងយើងមើលសាសនាខ្មែរយើងមើលលោកសង់ខ្មែរយើងមើលមានសង់ណាមកហ៊ានចូលរួមកិច្ចការសង្គមអញ្ចឹងសង់ណាបាទអាចៅអធិការនឹងឈប់យកបាយហើយវាជ្រះឈប់យកបាយឲ្យវាជ្រះទៅឲ្យវាស៊ីទៅឲ្យដូចមែនចោលស៊ីអាសង7មករាអាសង7មករាអាសង្ឃគប់ខិតបំផ្លាញខ្មែរតាសង7មករានោះគឺសង្ឃគប់ក្រុងដោយយួនតាសង្ឃបំរើយួនតាអញ្ចឹងសង្ឃនៅក្នុងប្រទេសខ្មែរយើងឲ្យដឹងយើងឲ្យយល់យើងឲ្យចូលរួមកិច្ចការសង្គមកុំសងំនៅសុកសងំសុកក៏គេមិនឲ្យសុកដែរបាទអញ្ចឹងបានតែរឿងខ្លះពេលខ្លះយើងខ្មាស់ក្មេងៗហ្មងលោកសង់នៅក្នុងប្រទេសខ្មែរយើងនឹងជិត100,000អង្គទូទាំងប្រទេសខ្មែរបាទយើងមើលខ្មាស់ក្មេងៗ
អេយុវជនអេការពារបរិស្ថានផងបាទគេក្មេងៗគេលះបង់គេមិនខ្លាចគុកផងឃើញទេមកក្មេងៗគេធ្វើដើម្បីផលប្រយោជន៍រួមដើម្បីផលប្រយោជន៍រួមដើម្បីផលប្រយោជន៍ជាតិបាទយើងមើលសកម្មជនការពារបរិស្ថានយើងមើលបាទក្មេងៗគេលះបង់គ្រប់យ៉ាងចឹងបាននៅលោកសង្ឃនៅក្នុងប្រទេសខ្មែរយើងមានភ្នែកមានតិចតើបាទមានភ្នែកមានតិចស្ដាប់ពីភ្នែកគេឲ្យសម្រាប់មើលតើយើងមើលសង្គមយើងមើលប្រទេសជាតិមើលយើងមើលយុវជនយុវនារីការពារបឋានមើលឃើញគេលះបង់របៀបម៉េចដើម្បីប្រទេសជាតិដើម្បីផលប្រយោជន៍រួមបាទគាត់ថាសង្ឃខ្លះលេងឆាន់បាយឲ្យអស់ទាំងកយយកបាយឲ្យឆាន់ដែរបាទដោយលោកសង្ឃឯងនៅវត្តដំរីសនេះយកបាយអាឆាន់នេះយកបាយដាក់ឆ្កែស៊ីល្អជាងគេដូចមកអាសង្ឃបំរើប៉ាក់អញ្ចឹងនេះមកអាសង្ឃ7មករាសង្ឃក្បត់ជាតិអញ្ចឹងដាក់បាយយកគេខ្វល់ខ្វាយរឿងប្រទេសជាតិយួនពេញប្រទេសឯងគឺតែផ្កាបុកនេះមកឆោមកទៀតហើយក៏មានអ្នកខួរក្បាលថ្ងៃអត់យកខួរក្បាលមកគិតដែររបកយកល្ងហើយយកតែល្ងមកដាក់ខ្លួនញ៉ារបកយកបាទអញ្ចឹងខ្ញុំចង់និយាយនៅក្នុងប្រទេសខ្មែរយើងនៅក្នុងដំណាក់កាលចុងក្រោយនេះគឺបង្កើតព្រឹត្តិការណ៍ច្រើនណាស់បាទបង្កើតព្រឹត្តិការណ៍ច្រើនណាស់បង្កើតព្រឹត្តិការណ៍ដើម្បីមកបពុលសង្គមនឹងច្រើនណាស់បាទមកបោកប្រាស់ខ្មែរយើងនឹងអញ្ចឹងខ្ញុំអត់រត់តាមទេខ្ញុំលើកពីរឿងបាទខ្ញុំលើកពីរឿងព័ត៌មានក្តៅក្តៅពីរឿងព័ត៌មានក្តៅក្តៅពីរឿងដែលអន្តរជាតិឬមួយប្រទេសមហាអំណាចគេរកឃើញនៅក្នុងប្រទេសខ្មែរយើងគឺតាក់តងនឹងតកូលហ៊ុនតាក់តងនឹងអាតោហ្នឹងណាបាទមកបង្កើតក្រុមហ៊ុនចោលលួចចោលប្លន់ចោលឆោបោកតាមប្រព័ន្ធអ៊ីនធឺណិតបោកពភពលោករងគ្រោះរសារតកូលហ៊ុនហ្នឹងហ៎អញ្ចឹងតកូលហ៊ុនហ្នឹងក៏អត់បានសុខដែរបាទអញ្ចឹងខ្មែរយើងដឹងថាតកូលហ៊ុនគឺខ្លាចអីតកូលហ៊ុនគឺខ្លាចអន្តរជាតិអញ្ចឹងអន្តរជាតិគេរកឃើញបាទដូចសារព័ត៌មានឬមួយអង្គការនៅប្រទេសអង់គ្លេសហ្នឹងឃើញគេរកឃើញតាក់តងនឹងរឿងដែលគេអាតោក្រុមហ៊ុនឬមួយតកូលហ៊ុនហ្នឹងបាទគេមកបង្កើតក្រុមហ៊ុនតាក់តងនឹងចោលលួចចោលប្លន់ចោលចិននេះឃើញទេបាទអញ្ចឹងនៅក្នុងប្រទេសខ្មែរយើងសប្ដាហ៍នេះដោយសារអត់មានភ្ញៀវទេសចរមកលេងគឺដោយសារទីមួយបាញ់បោះសេរីបាទទី2ប្រទេសខ្មែរយើងហ្នឹងគឺអង្គការអន្តរជាតិគេផ្សាយប្រទេសខ្មែរយើងហ្នឹងគឺទូទាំងពិភពលោករងគ្រោះនឹងប្រទេសខ្មែរយើងណែបងប្អូនខ្មែរយើងខ្ញុំនិយាយក្រាន់តាអាស៊ានយើងនេះក្រាន់តាអាស៊ានយើង10ប្រទេសជាងនេះបាទអាស៊ាន10ប្រទេសប៉ុន្តែនៅក្នុងទ្វីបអាស៊ីយើងនេះទ្វីបអាស៊ីយើងណាក្រននៅប្រជាពលរដ្ឋនៅអាស៊ីនឹងរងគ្រោះនៅក្នុងប្រទេសខ្មែរយើងរងគ្រោះមួយសែននាក់ណា
មកមកសែនអ្នកនោះគ្រាន់តែគ្រាន់តែឥណ្ឌានោះ 5,000 អ្នកបាទម៉ាឡេនោះ 2,000 អ្នកឥណ្ឌូនេស៊ីនោះ 2,000 អ្នកបាទតៃវ៉ាន់ 5,000 អ្នកបាទគាត់នៅរងគ្រោះនៅក្នុងរបបហ៊ុនសែនហ្នឹងរងគ្រោះនៅក្នុងដែលតកូលហ៊ុនសែនគាត់មកកាងមកកាងមកបង្កើតក្រុមហ៊ុនអាចោលួចចោលប្លន់ចោលឆាប់ជាចាប់ចម្រិតអាចោឈរបោកតាមប្រព័ន្ធអ៊ីនធឺណិតអញ្ចឹងតកូលហ៊ុនសែនអាតូហ្នឹងដល់អញ្ចឹងវាប្រឈមមុខនឹងអន្តរជាតិអញ្ចឹងអន្តរជាតិគេរកឃើញអញ្ចឹងបងប្អូនខ្មែរយើងជួយសែហ្នឹងណាខ្ញុំអត់មានតែរត់តាមទេអត់ឲ្យហ៊ុនសែនឯងមកបង្កើតព្រឹត្តិការណ៍ឲ្យខ្ញុំរត់តាមទេអញ្ចឹងយើងយកព័ត៌មានអន្តរជាតិវិញបាទព័ត៌មានអន្តរជាតិគឺព័ត៌មានពិតបាទតែគេផ្សាយគេរកឃើញតកូលហ៊ុនបាទបង្កើតចោលនៅក្នុងស្រុកខ្មែរយើងចោលលួចចោលប្លន់ចោលគ្រឿងញៀនអញ្ចឹងគឺមានអង្គការអន្តរជាតិគេមានផុសតាំងបាទគេតាមដានអញ្ចឹងយើងទៅគ្រប់គ្រងបាទខ្មែរយើងទៅគ្រប់គ្រងព័ត៌មានអន្តរជាតិហ្នឹងគឺព័ត៌មានពិតបាទអាហ្នឹងទី1ទី2ខ្ញុំបានឃើញអ្នកមីងមូសុខួរខ្ញុំបានស្ដាប់អ្នកមីងសភានៅអាស៊ីសេរីយុបម្សិលដែរបាទថាខ្មែរយើងនៅទូទាំងពិភពលោកបាទគេនឹងយកផុសតាំងវីដេអូនេះខ្មែរយើងនេះអារឿងសំខាន់ណាស់ខ្មែរយើងចាំមើលខ្ញុំចាក់ឲ្យមើលបាទអារឿងសំខាន់តាក់តងរឿងជាតិតាក់តងរឿងផលប្រយោជន៍រួមមកដល់អញ្ចឹងវាខ្លាចបាទដល់វាខ្លាចវាមកបង្កើតព្រឹត្តិការអញ្ចឹងយើងឲ្យដឹងណាយើងឲ្យដឹងថាណាគេបង្កើតព្រឹត្តិការបោកប្រាស់យើងបាទអញ្ចឹងយើងឲ្យដឹងហើយបងប្អូនខ្មែរយើងឲ្យដឹងអាចំណុចហ្នឹងបាទបើយើងអត់ដឹងទេយើងចូលរួមឯកការសង្គមតើយើងដឹងយើងយល់បាទដល់យើងដឹងយើងយល់ទៅគេបោកយើងអត់បានទេអេព័ត៌មាននេះដល់ឯងអាពេលតែត្រូវរលែកឃើញបើយយ៉ាងតាចាក់លែងដើរនេះបាទរបស់អង់គ្លេសឈ្មោះថាអ៊ីលីបទិកបានចេញផ្សាយរបាយការណ៍នៅថ្ងៃទី10កក្កដាម្សិលមិញដោយបង្ហាញថាបងប្អូនជីដូនមួយលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតគឺលោកហ៊ុនតូមានពាក់ព័ន្ធនឹងការរកស៊ីទីផ្សារអនឡាញខ្មៅងងឹតបើតាមអ៊ីលីបទិកក្រុមហ៊ុនហួយអានីគ្រប់ក្រងដោយលោកហ៊ុនតូមិនត្រឹមតែជួយសម្រួលដល់ការបោកប្រាស់តាមអ៊ីនធឺណិតប៉ុន្តែក្រុមហ៊ុនបុតសម្ព័ន្ធមួយនេះថែមទាំងជួយសម្រួលដល់សកម្មភាពលាងលុយកហ្វក់ដែលទទួលហ្នឹងហើយយើងត្រូវ share ហ្នឹងហើយបងខ្មែរយើងបាទយើងត្រូវ share យើងត្រូវចែករំលែកអាហ្នឹងអាព័ត៌មានសំខាន់ហ្នឹងបាទហ្នឹងព័ត៌មានហ្នឹងគឺប្រជាប្រជាបរតនៅអាស៊ីហ្នឹងគឺរងគ្រោះបាទរងគ្រោះនឹងទីក្រុងភ្នំពេញរងគ្រោះនៅក្នុងរបបហ៊ុនសែនហ្នឹងបាទរងគ្រោះគេរកឃើញជិត100,000នាក់ណាបាទតែចាញ់បោកខាងស្នេហាចាញ់បោកខាងអញ្ចឹងយើងជួយแชร์ថាព័ត៌មានណាដែលហ៊ុនសែនថ្ងៃគេប្រកាសបាទនៅក្នុង
បើពេលហ៊ុនសែនគាត់ស្អាតស្អំមែនគាត់ហ៊ានចេញមកតវ៉ាបាទអីបាទព័ត៌មានឬមួយអង្គការអន់អង់គ្លេសគេរកឃើញក្រមព្រោះសាតកូលហ៊ុននឹងបង្កើតក្រមហ៊ុននៅស្រុកខ្មែរយើងនឹងដែលទីចម្រោកបាទដែលទីចម្រោកឬមួយក្រមហ៊ុននឹងគឺនៅនឹងកំពង់សោមនឹងបាទស្ថាគាររាប់រយស្ថាគារនឹងដែលវាឈរបោកមនុស្សនឹងមកចាប់យុទ្ធធ្វើរណកម្មអីនឹងឲ្យបោកតាមប្រព័ន្ធអនឡាញអញ្ចឹងយើងត្រូវយើងឲ្យត្រូវដឹងយើងត្រូវដឹងថាតកូលហ៊ុនគឺខ្លាចអីគឺខ្លាចអន្តរជាតិអញ្ចឹងបើវាអន្តរជាតិគេចុះផ្សាយអ្វីមួយយើងជួយแชร์យើងជួយចែករំលែកគ្នាបាទអានឹងយកមិនល្អយើងកុំតែអារឿងអត់ប្រយោជន៍ហ្នឹងបងខ្មែរយើងបាទអារឿងអត់ប្រយោជន៍អារឿងអត់ប្រយោជន៍យើងទៅแชร์អញ្ចឹងអារឿងណាដែលអារឿងចំណុចអារឿងដែលចំណុចអញ្ចឹងខ្ញុំឃើញបាទខ្ញុំឃើញអ្នកមីងមូសុហួរគឺប្រធានចលនាខ្មែរដើម្បីលទ្ធិប្រជាធិបតេយ្យបាទគេនឹងយកវីដេអូហ្នឹងបាទគេនឹងយកវីដេអូហ្នឹងដើម្បីទៅជំរុញអន្តរជាតិបាទទៅជំរុញអន្តរជាតិគេឲ្យបកកទៀតគេឲ្យបកកទ្រព្យសម្បត្តិតកូលហ៊ុនហ្នឹងណាបាទទ្រព្យសម្បត្តិតោហ្នឹងគឺសិទ្ធិពួកលក់ជាតិនិងផ្លាញជាតិយើងបាទនេះអូបាយចាំប្លែកឃើញឃើញមិនទីអឹមមនុស្សនេះខ្លាចនេះស្អាតចេញមកគ្រប់នេះបាទយើងឲ្យដឹងអាព័ត៌មានហ្នឹងនេះនេះជាប់ព័ន្ធនឹងសម្ព័ន្ធក្រុមហ៊ុនចិត្តហុយវ៉ាន់គ្រុបរកស៊ីឆោបតាមអនឡាញនេះបងនេះក្រុមហ៊ុនវិភាគទិន្នន័យប្រតិបត្តិការកុំព្យូទ័រប្រព័ន្ធបច្ចេកវិទ្យាឈ្មោះ Elliptic ដែលមានមូលដ្ឋាននៅទីក្រុងឡុងចក្រភពអង់គ្លេសរកឃើញថាកម្មវិធីទីផ្សារអនឡាញឈ្មោះ Hoi One Guarantee បង្កើតឡើងដោយសម្ព័ន្ធក្រុមហ៊ុនចិននៅកម្ពុជាឈ្មោះ Hoi One Group កំពុងត្រូវបានក្រុមអ្នករកស៊ីឈប់អត់ទៅណេកខ្សោយណេកខ្សោយហ្នឹងឯងបងប្អូនខ្មែរយើងនេះបងព្រៀបអិនណាបងជួយแชร์នេះជួយแชร์នេះបាទជួយแชร์ហ្នឹងជួយแชร์ហ្នឹងអញ្ចឹងគណៈដឹកនាំគណៈបកសង្គ្រោះជាតិដោយបងប្អូនខ្មែរយើងនៅក្រៅហ្នឹងគឺគេធ្វើការជាមួយអន្តរជាតិបាទគេជំរុញបាទគេយកផុសតាំងដែលអង្គការប្រទេសអង់គ្លេសគេផ្សាយគេរកឃើញហ្នឹងបាទគេយកហ្នឹងដើម្បីទៅជំរុញនៅនឹងអង្គការសហប្រជាជាតិបាទគេជំរុញនឹង EUA ហ្នឹងដើម្បីឲ្យបកកទ្រព្យសម្បត្តិពួកហ្នឹងបាទអញ្ចឹងយើងនេះនៅដំណាក់កាលនៅពេលនេះគឺអាកាសល្អមួយហើយបាទអាកាសល្អសម្រាប់ខ្មែរយើងដែលរងគ្រោះនឹងរបបដាច់ការរបបមេចោលពួកខ្មែរក្រហមហ៊ុនសែនដែលបំផ្លាញខ្មែរធ្វើបាបខ្មែរមកណាបាទដែលលក់ជាតិបំផ្លាញជាតិនឹងហត់ឈាមរះខ្មែរមក40ឆ្នាំហើយអញ្ចឹងដំណាក់កាលនៅពេលនេះបាទប្រទេសមហាអំណាចអង់គ្លេសគេរកឃើញអញ្ចឹងយើងជំរុញបន្ថែមទៀតបាទយើងជំរុញបន្ថែមទៀតបានតែមុននឹងក្រោយក៏មុននឹងក្រោយអង្គការគេរកឃើញប៉ុណ្ណឹងហើយមុននឹងក្រោយក៏គេដាក់ទណ្ឌកម្មដែរបាទអញ្ចឹងច្បាប់អន្តរជាតិគេប្រកាសអញ្ចឹងរយៈពេល3ខែបានគេដាក់ទណ្ឌកម្មអឺ
អែបកកទ្រព្យសម្បត្តិអតូនបាទអញ្ចឹងយើងចង់បានអាចំណុចហ្នឹងរបស់ខ្មែរយើងយើងចង់បានធ្វើម៉េចយើងទៅគ្រប់គ្រងយើងទៅជំរុញអន្តរជាតិមានឋានៈដឹកនាំបាទមានឋានៈដឹកនាំលោកដូចលោកប្រធាននឹងអ្នកមីងមូលធัวឋានៈដឹកនាំមកបកសង្គ្រោះជាតិនៅនឹងក្រៅខ្មែរអ្នកស្នេហាជាតិនៅក្រៅនឹងគេធ្វើកិច្ចការនឹងបាទអញ្ចឹងគេដាក់នៅដំណាក់កាលនៅពេលនេះបងប្អូនខ្មែរយើងនៅតន្តកម្មនៅតែពីចំណុចទៀតទេរបបហ៊ុនសែននេះកំពុងតែដួលអញ្ចឹងតន្តកម្មសារនឹងគឺគេដាក់បុកគូលក្រុមហ៊ុនសាហ៊ុនសែនមកបាទតន្តកម្មនឹងធ្លាក់ហើយតកូលហ៊ុនសែននឹងរួញហើយតកូលហ៊ុនសែននឹងរកកន្លែងជ្រោករកកន្លែងរត់មិនឃើញទេបាទតអន្តរជាតិគេបកកទ្រព្យសម្បត្តិហើយគេយកគេទី1គេបកកទ្រព្យសម្បត្តិទី2គេបិទទឹកដីកាអត់ឲ្យជន់ទឹកដីគេបាទទី3ឈ្មោះចូលក្នុងបញ្ជីខ្មៅអន្តរជាតិឲ្យគ្មានកន្លែងជ្រកទេបាទមុននឹងក្រោយទេអញ្ចឹងគឺជាឱកាសល្អដើម្បីយើងជំរុញឲ្យអន្តរជាតិដាក់តនកម្មតកូលហ៊ុនបាទតែដាក់តនកម្មឲ្យរបបនឹងវាដួលលឿនហើយបាទអញ្ចឹងអានេះគឺជាឱកាសល្អមួយបាទសម្រាប់ដែលខ្មែរយើងរងគ្រោះសម្រាប់ដែលខ្មែរយើងអ្នកប្រឡាញ់លទ្ធិប្រជាធិបតេយ្យដែលអ្នកតស៊ូនៅលើឆាកអន្តរជាតិគឺខ្ញុំណុចនេះមួយវាល្អបាទអញ្ចឹងបានឃ្លីបខ្ញុំខ្ញុំនិយាយពីរឿងនយោបាយខ្ញុំនិយាយពីរឿងជាតិអារឿងដែលនៅក្នុងជួរគណៈបកប្រជាជនវាបង្កើតព្រឹត្តិការណ៍ស្អីអាលោកតអាលោកអីខ្ញុំគាត់តែនិយាយក្បាលតិចទេតែបានតែពួកអាលោកខ្មោចនេះទេហើយយើងដឹងហើយពួកអាគុំនេះតើយើងនៅចោះចោលវាមិនចាត់ទុកយើងជាមនុស្សទេដែលគេទិញក្បាលបានហើយអញ្ចឹងពួកដែលអ្នកទៅចោះចោលជាមួយហ៊ុនសែនឃើញដែលហ៊ុនសែនទៅចាត់ទុកជាមនុស្សណាចាត់ទុកជាសត្វដល់លោកហ្នឹងពួកអាហ្នឹងចុងក្រោយហ្នឹងគាត់ថាគេទិញដើម្បីផលប្រយោជន៍គេនឹងចុងក្រោយហ្នឹងគេទាត់ចោលយើងមើលញាក់ប៉ុនឆៃគំរូខ្ញុំនិយាយខ្ញុំលើកពីរឿងអ្នកចោះចោលតិចអ្នកចោះចូលឯមុនគេនៅក្នុងគណៈបកហ៊ុនស៊ីប៉ិចពួកចោះចូលឯមុនគេយើងមើលដូចញឹកប៊ុនឆៃញឹកប៊ុនឆៃគាត់ទៅចោះចូលភ្លាមគេឲ្យធ្វើទីប្រឹក្សាហ៊ុនសែនហ្នឹងបានតែមួយឆ្នាំចុងក្រោយមកគេបាទគេចោតប្រកាន់គេចង់យកញឹកប៊ុនឆៃយកទៅដាក់គុកបាទគេចេញពីគុកមកវិញគេព្រើបានវាស្រួលបងចឹងនេះបាទវាស្រួលបងអញ្ចឹងពួកដែលចោះចូលជាមួយគណៈបកប្រជាជនហ្នឹងពួកហ្នឹងគេចាត់ទុកជាលោកទេគណៈបកប្រជាជនវាជឿជាក់តែតែបកពួកវាទេបាទតែមនុស្សទិញមកហ្នឹងវាទិញក្បាលបានឲ្យទៅបំរើទៅជូតបាតជើងវាហ្នឹងពួកហ្នឹងវាសត្វទុកជាវាមិនដែលចាត់ទុកថាយើងជាមនុស្សទេអាពួកចោះចូលគេចាត់ទុកថាជាសត្វដល់លោកអាយទៅអត់ប្រយោជន៍ចុងក្រោយគេបោកបោកជៀនហ្នឹងចុងក្រោយគេបោកជៀនអញ្ចឹងសម្រាប់ខ្ញុំនិយាយពីរឿងនយោបាយបាទឥឡូវបាទស្រឡាញ់លោកពូណាស់បាទអរគុណច្រើនខ្ញុំនិយាយពីរឿងនយោបាយតិចបងប្អូនខ្មែរយើងខ្មែរអ្នកស្នេហាជាតិយើងយុវជនយុវនារីនឹងយើងមើលយុវជនការពារបរិស្ថានណាបាទយើងមើលក្មេងនឹង
ការពារធនធានទ្រព្យសម្បត្តិជាតិការពារផលប្រយោជន៍រួមមើលក្មេងៗនឹងគេហ៊ានគេលះបង់គេបដិញ្ញាបាទគេអត់ខ្លាចគុកឯងឃើញបាទអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យយុវជនយុវនារីបានតែមកដំណាក់ការចុងក្រោយនេះខ្ញុំទៅសើប្រជាប្រដ្ឋខ្មែរយើងភ្ញាក់ខ្លួនច្រើនបាទតែក្នុងប្រទេសនិងក្រៅប្រទេសយកឃើញខ្ញុំឃើញយុវជនយុវនារីចូលរួមកិច្ចការសង្គមកិច្ចការនយោបាយបាទយើងឃើញចូលរួមច្រើនអញ្ចឹងទៅយើងសប្បាយចិត្តដែរក្នុងនាមដែលយើងជន់រងគ្រោះក្នុងនាមដែលយើងអ្នកកលាញ់លទ្ធិប្រជាធិបតេយ្យបាទអញ្ចឹងថ្ងៃនេះខ្ញុំនិយាយពីរឿងព័ត៌មានអន្តរជាតិបន្តិចចុះបាទហេតុអីបានខ្ញុំនិយាយពីរឿងព័ត៌មានអន្តរជាតិបាទពេលខ្ញុំសង្ហើយនេះខ្ញុំតាមដានព័ត៌មាន2បាទខ្ញុំតាមដានព័ត៌មានជាតិនិងព័ត៌មានអន្តរជាតិបាទព័ត៌មានជាតិគឺខ្ញុំចង់កម្ដៅទៅលើនៅក្នុងប្រទេសខ្មែរយើងបាទព័ត៌មានទី2គឺព័ត៌មានអន្តរជាតិខ្ញុំតាមដានពីរឿងសង្គ្រាមនៃប្រទេសរុស្ស៊ីនិងអ៊ុយក្រែនបាទអាហ្នឹងសិតតាក់ទងតាក់ទងបងខ្មែរយើងបាទខ្ញុំចូលចិត្តស្ដាប់ឯលោកពូនិយាយអានោះសុទ្ធតាក់ទងរឿងនយោបាយតាក់ទងនឹងរឿងកុំថារឿងសង្គ្រាមបាទត្រូវហើយឯបងអូនចាននេះបាទកូនគេមិនដែលគិតដូចឯកូនបង្កើតឡើយបាទរឿងសប្តាហ៍ថ្ងៃនេះបងប្អូនខ្មែររបបហ៊ុនសែនណាបាទពេលយើងនិយាយពីរឿងដើមឈើវិញដើមឈើពួកអាគុំនេះសប្តាហ៍ថ្ងៃនេះអាឈើនេះវាកំពុងតែពុកវាកំពុងតែដាច់ឫសដាច់ឫសក្នុងរបៀបម៉េចបងខ្មែរឥឡូវខ្ញុំនិយាយពាក្យថាដើមឈើពួកកុម្មុនីដើមឈើពួកកុម្មុនីវាកំពុងតែពុកវាកំពុងតែរៀបចំដួលរលំវាកំពុងតែដាច់ឫសអញ្ចឹងមុននឹងនិយាយពីរឿងដើមឈើហ្នឹងខ្ញុំតាក់ទងនឹងអន្តរជាតិខ្ញុំទៅអរគុណអន្តរជាតិបន្តិចសិនបាទខ្ញុំអរគុណអន្តរជាតិអញ្ចឹងអន្តរជាតិគឺមានគុណអូខ្មែរអន្តរជាតិគឺមានគុណសម្រាប់ខ្មែរយើង7-10លានអ្នកខ្មែរយើងបានអន្តរជាតិទាំងទេដែលមកគេមកបញ្ចប់សង្គ្រាមដែលឲ្យមានអាកិច្ចព្រមព្រៀង$23នៅក្រុងប៉ារីសហ្នឹងបាទយើងបញ្ចប់សង្គ្រាមហ្នឹងបានខ្មែរយើងរហូតមកទៅឥឡូវនេះបាន7-10លានហ្នឹងបាទកាលពីសម័យសង្គ្រាមសម័យ8ជាងឯងខ្មែរនៅតែ6 7លានទេបាទនៅតែ6 7លានទេធ្វើសង្គ្រាមបាញ់ស្លាប់រាល់ដល់ថ្ងៃណាបាទអញ្ចឹងយើងឲ្យដឹងការពិតអ្នកណាគេជួយសង្គ្រោះយើងអ្នកណាគឺមានគុណយើងយើងចង់ការពិតគឺសំខាន់ណាយើងកុំឲ្យគេបោកយើងបានយើងមានខួរក្បាលគិតយើងមានភ្នែកសម្រាប់មើលយើងមានត្រចៀកសម្រាប់ស្ដាប់យើងមានមាត់សម្រាប់និយាយចឹងអ្នកណាដែលមានគុណយើងពិតប្រាកដគឺអតិចព្រមព្រៀងនឹង23 ដុល្លារនៅក្នុងប៉ារីសដែលគេបញ្ចប់ទៅក្រៀមអន្តរជាតិគេទៅដាក់តនកម្មយួនគេទៅពមៀនយួនឲ្យយួនដកកងទ័ពចេញពីប្រទេសខ្មែរចឹងអន្តរជាតិដែលមានគុណសម្រាប់ជនជាតិខ្មែរយើងសម្រាប់ប្រទេសជាតិខ្មែរយើងគឺអន្តរជាតិអើអញ្ចឹងសប្តាហ៍ហ្នឹងខ្ញុំនិយាយថាសប្តាហ៍ហ្នឹងដើមឈើពួកអាគមនេះវាកំពុងតែដួលរលំហើយពួកអាគមនេះពួកអាខ្មែរក៏ហោមពួកអាក្បត់ជាតិ
ពួកអាក្បត់ជាតិ10ចំនួនបាទក្បាលពួកអាខ្មែរក្រហមនេះវាកំពុងដួលរលំហើយរយ៉ាយនេះវាដួលរលំនឹងអត់អីស្រីវាដួលរលំនឹងស្លាប់នយោបាយវាដួលរលំគ្នាណាគ្រប់គ្រងវាវាដួលរលំនៅក្នុងអាពីលស៊ីពីលបាទអញ្ចឹងសប្តាហ៍ថ្ងៃហ្នឹងឬកែវពួកអាគមនេះពួកអាខ្មែរក្រហមប្រទេសលោកសេរីគេបង្កើតច្បាប់ហើយគេបង្កើតច្បាប់ដើម្បីទៅបង្ក្រាបពួកចលកម្មឆ្លងដែនហេតុអីបានពួកអាគមនេះយើងនិយាយហេតុអីបានពួកអាគមនេះពួកអាខ្មែរក្រហមវាទៅបង្កើតអេចលកម្មឆ្លងដែនអានោះគឺវាបរិយអំណាចពួកគមនេះវាទៅបរិយអំណាចពួកខ្មែរក្រហមបាទពួកអាគមនេះគឺនយោបាយពួកអាដប់មិនលងទេពួកអាគមនេះហូពួកអាគមនេះនយោបាយពួកអង្កែបក្នុងដងទេនយោបាយវាមានមួយទេវាមានបំផ្លាញគេដែរកំតិចគេដើម្បីតែក្រាញអំណាចនយោបាយពួកអាគមនេះយើងមានតែមួយតែយើងដឹងវាធ្វើអីដើម្បីតំណាចទៅវាមានធ្វើដើម្បីជាតិដើម្បីប្រជាពលរដ្ឋទៅណាបាទវាដឹកនាំប្រទេសវាអត់មានដែរតែគិតឯណាតែរកទីផ្សាររកប្រទេសតើរកអភិវឌ្ឍអីឲ្យប្រទេសជាតិជឿនលឿននេះវាអត់មានកំណត់ទេពួកអាគមនេះពួកអាគមនេះបើនិយាយចំពួកអាដប់បានលងពួកអង្កែបក្នុងដងបើនិយាយចំពួកអាដប់បានលងអញ្ចឹងហេតុអីបានពួកវាទៅបញ្ជូនចលកម្មឆ្លងដែនតែអន្តរជាតិគេដឹងណាអន្តរជាតិគេដឹងវាទៅធ្វើសកម្មភាពនៅលើប្រទេសទី3បាទដូចជាប្រទេសកាណាដាអីអាមេរិកអីចឹងទៅសហគមន៍អឺរ៉ុបអីអូស្ត្រាលីទៅឃើញហ៎បាទអញ្ចឹងយើងអរគុណណាយើងអរគុណអន្តរជាតិដែលគេបង្កើតច្បាប់ដើម្បីទៅបក្រាបពួកអាគមនេះពួកអាខ្មែរក្រហមពួកអាចារ្យកម្មឆ្លងដែនថ្ងៃនេះគេបក្រាបគេចិច្ចឈ្មោះយកចិច្ចថ្ងៃនេះរួញហើយណារួញអស់ពួកអាចារ្យកម្មពួកអាគមនេះបាក់ពួកហ៊ុនសែនដែរបញ្ជូនទៅនៅក្រៅប្រទេសថ្ងៃរួញហើយបាទអញ្ចឹងបានបងប្អូនខ្មែរយើងខ្លះយើងត្រូវជឿជាក់លើច្បាប់យើងត្រូវជឿជាក់លើយើងការតស៊ូអញ្ចឹងទីណាមានការជិះជាន់ទីនឹងមានការរើបំរាស់បាទចឹងនៅក្នុងការដែលយើងព្យាយាមតស៊ូចង់ប្រយគុំរបានសម្រេចទេបងប្អូនខ្មែរយើងចឹងមានន័យថាម៉េចមានន័យថាពួកអាចារ្យកម្មឆ្លងដែននៅក្រៅប្រទេសសប្តាហ៍នេះគឺគេចុចឈ្មោះវាហើយបាទគេចុចឈ្មោះវាហើយហែងគេចុចហើយគាត់នឹងប្រាប់ទេប្រាប់ពួកអាចារ្យកម្មពួកអាគមនេះពួកអាចគួរទៅនៅប្រទេសគេអត់ទៅគ្រប់ច្បាប់ប្រទេសគេឯងទៅធ្វើតារាចរទៅអុកឡុកនៅប្រទេសគេឥឡូវប្រទេសគេរឹតបន្តឹងច្បាប់បាទដល់ប្រទេសគេរឹតបន្តឹងច្បាប់ទៅវាលឹបក្បាលវាដែរណាហើយបើវាឲ្យលឹបក្បាលនឹងល្អបើវាអើតក្បាលអើតក្បាលមកគេទៅហ៊ានអើតក្បាលមកគេញិចយកហើយបាទចឹងច្បាប់ប្រទេសគេហើយកុំរៀនភ្លើហើយកុំទៅរៀនឈួតពួកអាចឈួតនឹងអំណាចពួកអាដប់បានម្លងរស់ទៅនៅប្រទេសគេឲ្យគ្រប់ច្បាប់គេផងហើយតែបង្កើតស្អីចាលកម្មឆ្លងដែនអីលលីលលើអីនៅត្រុកគេឥឡូវដល់គេបង្កើតច្បាប់ចឹងម្នាក់លឹបក្បាលព្រៀតវាមានអាចោមស៊ីត
យ៉ាអានេះអាសំមកពួកឯងពួកឯងនេះអត់ចូលគេសំមកអាពួកឯងឯងទៅពួកឯងចាប់ថ្ងៃនេះទៅគេអុសកកឲ្យពួកឯងអមកខំប្រឹងពួកឯងតែមើលតោហើយមើលតោលុយតោលុយតោនៅអូស្ត្រាលីច្រើនណាមើលតោអត់តោឡើយគេបន្តតិកាហើយហើយឈ្មោះគេប្រកាសគេប្រកាសពេញមកពិភពលោកនៅតែគេដាក់កណ្ដកម្មទេបាទអញ្ចឹងជំហានទី1គឺគេប្រកាសគេរលុយវាឃើញជំហានទី2គេដាក់កណ្ដកម្មហើយគេបកកទ្រព្យសម្បត្តិអស់ហើយឈ្មោះចូលក្នុងបញ្ជីខ្មៅអន្តរជាតិអតោនោះអាតោក្មួយហ៊ុនសែនកូនហ៊ុនសែនអនាគតទៅពិបាករកកន្លែងជ្រកឯងអនាគតទៅមុខ2 3ឆ្នាំឯទៀតឯង2ឆ្នាំឯ3ឆ្នាំឯទៅមុខទៀតហ្នឹងហើយគ្មានកន្លែងជ្រកឯអានឹងយើងនិយាយឲ្យពេលវេលាយូរតិចទៅណាតែវាយយ៉ាងយូរតែ1ឆ្នាំទៀតហ្នឹងហើយគ្មានកន្លែងជ្រកឯពួកអាតោចូលក្នុងបញ្ជីខ្មៅអស់ហើយតកូលហ្នឹងតកូលហ៊ុនសែនចូលក្នុងបញ្ជីខ្មៅគេបកកតបសម្បត្តិអស់ហ្នឹងហើយពួកអាដប់មិនលងពួកអាខ្មែរក្រហមពួកអាសម្លាប់គេដើម្បីដាក់អំណាចបាទតែសម្លាប់គេរំលោភសិទ្ធិមនុស្សបាទតែរំលោភសិទ្ធិមនុស្សអន្តរជាតិគេថ្កោលទោសបាទអញ្ចឹងរៀនធ្វើអំពើល្អខ្លះទៅតាន់នៅខ្លួនរស់បាទរៀនធ្វើល្អខ្លះទៅអញ្ចឹងយើងសប្បាយចិត្តយើងសប្បាយចិត្តសប្ថ្ងៃហ្នឹងពិភពលោកគេចាប់ផ្ដើមកោតទោសបាទគេបង្កើតច្បាប់គេចាប់ផ្ដើមកោតទោសបាទប្រសខំប្រសខំបាទសុស្ដីបងចន់នេះបាទសួរសុស្ដីលោកគ្រាបាទសូមទោសផងមិនសូវបានមើលមិនទេខុសស្គងឯងកុំបកកែប្រកាន់ឯងបានតែសំខាន់គឺយើងខ្មែរឆ្លាញ់ខ្មែរខ្មែរយើងសាមគ្គីគ្នាជាធ្លុងមួយបាទយើងតស៊ូពួតដៃជួយទឹកភ្នែកធ្វើដំណើរទៅមុខទាំងអស់គ្នាបាទអញ្ចឹងនៅក្នុងដំណាក់កាលនៅពេលនេះយើងដឹងទាំងអស់គ្នាបាទកុំខ្មែរណាកុំចង់សងំសក់គេមិនឲ្យសក់ឲ្យតែយើងដឹងថាយើងខ្មែរអញ្ចឹងគឺមនោគមយួនគឺគេមិនឲ្យសក់ទេបាទអញ្ចឹងយើងអត់មានត្រូវការសងំសក់ទេបាទអញ្ចឹងពួកកុមនេះវាកំពុងដើមឈើពួកអាកុមនេះវាកំពុងតែចិត្តដួលរលំហើយបាទអញ្ចឹងឫសកែវវាពួកចារកម្មវាខំប្រឹងទៅបរិយអំណាចនៅប្រទេសក្រៅនៅប្រទេសទី3សង្ហើយនឹងគេបង្កើតច្បាប់ប្រទេសលោកសរីគេបង្កើតច្បាប់គេចុចឈ្មោះវាឥឡូវនេះវាក្រាបអស់ហើយបាទអញ្ចឹងយើងអរគុណប្រទេសលោកសរីដោយអរគុណដូចជាអាមេរិកយើងប្រកាសជាផ្លូវការយើងប្រកាសរួមឥឡូវថាយើងអរគុណអន្តរជាតិបាទយើងនិយាយអញ្ចឹងខ្លីងាយស្ដាប់យល់ស្ដាប់បាទអានឹងទី1ទី2 EPA នេះគឺគេព្រមានហើយបាទនៅក្នុងការដែលហ៊ុនសែនចាប់សកម្មជនការពារបរិស្ថាន5នាក់ហ្នឹងអញ្ចឹងយើងមើលសកម្មជនការពារបរិស្ថានយើងមើលវីរភាពអូវ៉ាវីរភាពអង្គអាចក្លាហានលះបង់ធំធេងណាបាទអញ្ចឹងខ្ញុំសូមលើកតកើងចាត់ទុកថាសកម្មជនការពារបរិស្ថាននេះគឺជាវីរភាពឬមួយវីរៈបរិសុទ្ធខ្មែរបាទអញ្ចឹងគឺនៅអន្តរជាតិ
ស្រាប់ថ្ងៃហ្នឹងគឺគេពមៀនទៀតហើយបាទគេពមៀនយើងនៅក្នុងរបបហ៊ុនសែនដែលលំលោភសិទ្ធិមនុស្សបាទបាទអូបងព្រឹកដល់ណាចូលទៅចូលមើលមើលចូលមើលឆ្លើយតិចមើលបាទអញ្ចឹងហ៊ុនសែនបើពេលមិនមកស្ដារលទ្ធិប្រជាធិបតេយ្យឲ្យតាន់ពេលវេលាទេអន្តរជាតិហ្នឹងគឺគេនឹងត្រៀមដាក់ទណ្ឌកម្មទៀតផ្ដាច់ EPA បាទ EPA ឥឡូវគេផ្ដាច់ 20%បាទបើពេលហ៊ុនសែនមិនដោះស្រាយឲ្យទាន់ពេលវេលាទេបាទមិនមកធ្វើតាមដែលអន្តរជាតិសហគមន៍អឺរ៉ុបនឹងគេស្នើឲ្យមកគោរពសិទ្ធិមនុស្សឲ្យដោះលែងអ្នកទោសនយោបាយទាំងអស់ទេគេនឹងអាចផ្ដាច់50អីឬមួយគេផ្ដាច់ 100% បាទតែឥឡូវយើងយកមកមើលតើគេផ្ដាច់ 20% ផងហ៊ុនសែននឹងប្រកាច់ប្រកិនចាប់ដើមពីលស៊ីពីលហើយបាទហ៊ុនសែនបកាច់កណ្ដឹងចឹងនៅដំណាក់កាលនៅពេលនេះខ្ញុំចង់ជម្រាបប្រាប់បងប្អូនខ្មែរយើងយើងក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរក្នុងនាមយើងជាជនរងគ្រោះយើងត្រូវពួតដៃគ្នាចូលរួមកិច្ចការសង្គមចូលរួមទាមទារសិទ្ធិភាពណាសពថ្ងៃបងប្អូនខ្មែរយើងអន្តរជាតិគេហើបអស់ហើយអន្តរជាតិគេប្រកាសជាផ្លូវការពិភពលោកថាគេជួយខ្មែរតែឲ្យខ្មែរយើងហ្នឹងយើងចេះជួយខ្លួនយើងមកគេជួយយើងហើយយើងត្រូវជួយខ្លួនយើងជួយនៅដំណាក់កាលពេលនេះបើខ្មែរយើងអត់មានអីប្របាទេចូលរួមដូចខ្ញុំនិយាយឃ្លីបចឹងបាទចូលរួមស្រាចូលរួមគ្រប់គ្រងនឹងបាទយើងចូលរួមយើងផុសចឹងទៅបាទចូលរួមយើងផុសយើងជួយឡាច់ជួយសារហ្នឹងទៅបាទអញ្ចឹងយើងត្រូវតែជំរុញតកោលជំរុញទៅអន្តរជាតិឲ្យតកោលទូលរបបហ៊ុនសែនបើខ្មែរយើងឲ្យចាំតកោលទូលរបបហ៊ុនសែនតកោលទូលតកោលហ៊ុនណាមិនមែនតកោលទូលខ្មែរណាបើខ្មែរយើងឲ្យចាំពាក្យកន្លែងហ្នឹងចឹងតកូលហ៊ុនមិនមែនបំរើខ្មែរទេតកូលហ៊ុនគឺបំរើយួនយួនអ្នកបកើតហ៊ុនសែនយួនអ្នកលើកបន្ទប់ហ៊ុនសែនអញ្ចឹងឯងយើងជំរុញទៅអន្តរជាតិយើងសង្ឃឹមយើងសប្បាយចិត្តសប្បាយចិត្តនឹងខ្មែរនៅក្រៅប្រទេសសកម្មបាទមានឋានៈដឹកនាំមែននៅក្រៅប្រទេសគឺធ្វើកិច្ចការនយោបាយការទូតអីនៅលើឆាកអន្តរជាតិគឺសកម្មអញ្ចឹងឯងគឺជំរុញទៅអង្គការអន្តរជាតិដើម្បីឲ្យដាក់ទណ្ឌកម្មតកូលហ៊ុនបាទដាក់តនកម្មតកូលហ៊ុនគឺដាក់តនកម្មយួនណាបងបងខ្មែរយើងចាំណាតកូលហ៊ុនសែនហ្នឹងមិនមែនបំរើខ្មែរណាអត់ចាំណាតកូលហ៊ុនសែនគឺបំរើយួនដាក់តនកម្មតកូលហ៊ុនសែនគឺដាក់តនកម្មយួនណាបងខ្មែរយើងឲ្យចាំពាក្យហ្នឹងខ្ញុំនិយាយប្រាប់ត្រង់ខ្ញុំតែថាចាត់ទុកថាហ៊ុនសែនជាខ្មែរទេមែនទេខ្មែរបងខ្មែរយើងចរិតខ្មែរចរិតខ្មែរវាមានព្រំវិហារធម៌4នៅក្នុងខ្លួនចរិតខ្មែរគឺចរិតទី1ចរិតខ្មែរចរិតស្លូតបូតបាទអញ្ចឹងចរិតខ្មែរកូនខ្មែរគឺមានព្រំវិហារធម៌4នៅក្នុងខ្លួនបាទមានមេត្តាករុណាមុទិតាឧបេក្ខាវាមាន4ព្រំវិហារធម៌នៅក្នុងខ្លួន
យើងមើលហ៊ុនសែនណាហ៊ុនសែនថ្មិលថ្មិលហ៊ុនសែននឹងថ្មិលចាំណាថ្មិលពួកអាថ្មិលហ្នឹងឯងពួកអាថ្មិលយើងមើលទៅទៅលោកក៏វាដេញចេញពីវត្តដែរហ្នឹងឯងព្រោះដល់លោកចូលរួមកិច្ចការសង្គមហ្នឹងក៏វាដេញចេញពីវត្តដែរហ្នឹងឯងពួកអាថ្មិលទៅមើលបើខ្មែរគួយមិនមែនអាលោកសូគេហៅថាថ្មិលសាសនាថ្មិលសាសនាបាច់តិចបើអត់ស្គាល់ពួកអាថ្មិលពួកអាថ្មិលពួកអាមេរំងងផ្ដាច់ការពួកអាមរូបទិដ្ឋិមនុស្សហើយអាហ្នឹងឯងពួកអាថ្មិលអត់សាសនាចាំបងខ្មែរចុះអយុលអយុលណាអញ្ចឹងហ៊ុនសែនសម្លាប់ខ្មែរសម្លាប់ជាតិសម្លាប់ជាតិខ្មែរបំផ្លាញជាតិខ្មែរណាចឹងយើងរួមដៃគ្នាខ្មែរក្នុងប្រទេសក្រៅប្រទេសយើងរួមដៃគ្នាធ្វើកិច្ចការអន្តរជាតិយើងរួមគ្នាជំរុញទៅអង្គការសហប្រជាជាតិឥឡូវនឹងអង្គការសហប្រជាជាតិគេប្រកាសជាផ្លូវការគេឃើញតកូលហ៊ុននឹងម៉ូរ៉ូស៊ីមកបើកក្រុមហ៊ុននឹងជាមួយចៅចិនចៅចាប់ចម្រិតចៅឆោបោកពពិភពលោកគេរងគ្រោះឥឡូវនឹងអង្គការសហប្រជាជាតិគេប្រកាសហើយបាទគេប្រកាសយើងជំរុញថែមទៀតអានឹងល្មមចឹងដាក់តនកម្មតកូលហ៊ុនសែនគឺដាក់តនកម្មយួនមិនមែនដាក់តនកម្មខ្មែរណាបងប្អូនខ្មែរយើងបងប្អូនខ្មែរយើងគិតពីរឿងផលប្រយោជន៍ផ្ទាល់ខ្លួនអាហ្នឹងបងប្អូនខ្មែរយើងថាដាក់តនកម្មខ្មែរបើពេលយើងគិតពីផលប្រយោជន៍រួមយើងគិតពីជាតិចឹងតកូលហ៊ុនសែនគឺបំរើយួនគឺបំផ្លាញខ្មែរបាទដាក់តនកម្មហ៊ុនសែនគឺដាក់តនកម្មយួនណាមកអាហ្នឹងឯងតែខ្ញុំអសាននិយាយខ្ញុំអសាននិយាយថាដំណាក់កាលចុងក្រោយនេះយួនលើកបន្ទប់ហ៊ុនសែននឹងយួនក៏បានផលប្រយោជន៍ហ៊ុនសែនច្រើនដែរបាទចុងក្រោយហ្នឹងយួននឹងក៏គួតឈាមភាសាហ៊ុនសែនដែរគួតឈាមត្រង់ពិភពលោកនឹងសង្ហើយនឹងគេលែងស្គាល់ហ៊ុនសែនដែរហ្នឹងពិភពលោកនឹងគេរួមគ្នាដាក់សពាកគេគៀបគេកោលទូសហ្នឹងហើយបើពិភពលោកគេកោលទូសហើយអាណាហ៊ានទៅចាប់ដៃជាមួយហ៊ុនសែនអាណាគេហ៊ានទៅនិយាយជាមួយហ៊ុនសែនបាទអញ្ចឹងវាមានតែយួនទេបាទយុឃើញហ៎អញ្ចឹងមានន័យថាម៉េចមានន័យថាហ៊ុនសែនហ៊ុនសែនវាដល់ថ្ងៃអស់លែវាដល់ថ្ងៃបរាជ័យហ៎បើពិភពលោកកោតទូយួនចេញមុខមកគ្រប់ត្រអាបើយួនចេញមុខមកគ្រប់ត្រយួនហ្នឹងក៏ត្រូវតនកម្មដែរគេកោតទូហ៊ុនសែនយួនចេញមុខមកគ្រប់ត្រហ៊ុនសែនអាហ្នឹងឯងទទួលថ្មបាទអាហ្នឹងឯងដែលខ្ញុំនិយាយថាយួនបានផលប្រយោជន៍ពីហ៊ុនសែនចុងក្រោយនឹងយួនក៏គួតឈាមនៅសារហ៊ុនសែនដែរបាទបងប្អូនខ្មែរយើងរួមគ្នាជាក្លងមួយមកនយោបាយហ៊ុនសែនស្លាប់ទៅលើឆាកអន្តរជាតិហើយមានស្អីទៀតបាទអញ្ចឹងយើងរួមគ្នាជាក្លងមួយទៅយើងទៅលបហ៊ុនសែនដួលភីងទៅបាទទៅលបហ៊ុនសែនដួលភីងទៅយើងមានប្រទេសខ្មែរយើងនឹងយើងមានអាកិច្ចព្រមព្រៀង23ដុល្លារហ៊ុនសែនដួលភីងទៅមានអន្តរជាតិគេរៀបចំបាទអន្តរជាតិគេរៀបចំគេដឹកនាំលោកប្រធានចូលមកអ่าអញ្ចឹងបាទចិត្តដល់ពេលវេលាហើយបងចន់នេះបាទត្រឹមទៅបងឯងហេងប៉ុណ្ណាត្រឹមទៅវាចិត្តដល់ថ្ងៃសារវាពួកអាខ្មែរក្រហមចិត្តដល់ថ្ងៃអស់លះនេះអាចោមសៀតហើយអាចោមសៀតចិត្តដល់ថ្ងៃអស់លះវាហើយស្អីថ្ងៃនៅថ្ងៃដួលថ្ងៃនេះធ្វើស្អីកើតបានតែធ្លែកហ្នឹងបាទដល់ថ្ងៃហ្នឹងធ្វើស្អីកើតធ្វើស្អីកើតបើពីលខ្ចីបុលគេលេងឲ្យគេលេងទទួលស្គាល់ធ្វើស្អីកើតទៅខ្ចីលុយណាគេឲ្យបាទចឹងហ៊ុនសែននៅពេលនេះចុះទឹកកពើឡើងលើខ្លា
បាទចូលទឹកកពើឡើងលើខ្លាយនៅដំណាក់កាលវានេះបាទអញ្ចឹងនយោបាយយើងដើរមកដល់ចំណុចនេះគឺយើងសប្បាយចិត្តណាបាទបងចន់នេះបាទវាកំពុងតែដេកភ័យហើយក្រុមពួកអាខូចភ័យវាចឹងមកមកភ័យឆ្លងឆ្លោវាបាទហើយភ័យយ៉ាងហ៊ុនសែនគាត់នៅពេលនេះគាត់អស់ផ្លូវដើរបាទបើខ្មែរយើងចាំតែមើលទេបាទចាំមើលគេដាក់តនកម្មចាំមើលវានៅតែ 2ចំណុចទៀតទេបានតែឥឡូវវាកំពុងដើរចូលទី1គេជួកៅអីនៅអង្គការសហប្រជាជាតិមកបាទទី1គេជួកៅអីនៅអង្គការសហប្រជាជាតិមកទី2គេគឺគេបកកទ្រព្យសម្បត្តិហើយបាទថ្ងៃនេះក៏រកឃើញក្រុមតកូលហ៊ុននឹងមកបង្កើតក្រុមហ៊ុនចៅលួយចៅប្លន់គ្រឿងញៀនអីដូចយ៉ាតោអីគឺអន្តរជាតិគេប្រកាសពហុភពលោកហើយបាទចុងក្រោយនេះគឺគេដាក់តនកម្មគេបកកលួយតកូលហ៊ុនហ្នឹងបាទអញ្ចឹងវានៅពីចំណុចទៀតទេបងព្រៀបអិនបាទចុងនេះដូចជាមានប្រជាប្រៃឯណាបងព្រៀបអិនមិញមើលមានប្រជាប្រៃក្រុមអាណាមើលបងព្រៀបអិនគឺមិនអីមិញលូតណាបាត់ហ្នឹងបងលឿនពេកលោតណាបាត់ហើយបងពងកវាសមើលតិចខ្ញុំមើលក្បាលបន្តិចទៅលោតពុតបាត់ទៅបាទមានប្រជាប្រៃគួសំមានណែស្អីខ្លែងពីកាស្អីគេបងបាទស្លែពីកាស្អីគេបងបាទអូអាអ្នកពីកានេះអូអញឮពាក្យថាអន្តរជាតិជួយតាំងសម័យធីសវណ្ថាអូហៃណាមេហៃដួលលើហើយអញព្រមប្រាប់ឯងទេបើប្រាប់ឯងដឹងខ្លួនឯងដកចេញពីហ៊ុនសែនទៅពិភពលោកឯងគាត់និយាយប្រាប់ឯងមួយពិភពលោកគេអត់ឲ្យហ៊ុនសែនរួចខ្លួនទេតកូលហ៊ុននឹងគេប្រកាសទី1គេប្រកាសជាផ្លូវការទី2គេដាក់តនកម្មតកូលគេអត់ឲ្យរួចខ្លួនទេប្រាប់ឯងបើប្រហែលដឹងខ្លួននៅសម័យនេះបើប្រហែលមានខួរក្បាលហើយសម័យនេះកុំមកខួរក្បាលកុំខួរក្បាលកថាអាអ្នកវិការកុំខួរក្បាលកថាខួរក្បាលប្រគុណណាប្រទេសខ្មែរយើងគឺ EVA គឺ GFP សេដ្ឋកិច្ចលុយគឺអន្តរជាតិអាហើយហ៊ុនសែននឹងបាន EPA នឹងបានការអំណាចនឹងបានអាសាលក់ជាតិបានអាសាខ្ចីបុលគេរស់បានអាសាជំនួយគេតាអាអញគាត់ទៅប្រាប់ឯងទេអញ្ចឹងប្រទេសខ្មែរយើងមានអាកិច្ចព្រមព្រៀង23ដុល្លារអញ្ចឹងអន្តរជាតិគេមកបញ្ចប់សង្គ្រាមហ៊ុនសែនយកតែជំនួយពីអន្តរជាតិរាប់ពាន់លានចុងក្រោយមករំលាយលទ្ធិប្រជាធិបតេយ្យមកធ្វើកុំមុនីផ្ដាច់ការអន្តរជាតិគេមិនអោយហ៊ុនសែនរួចខ្លួនទេបានតែគេធ្វើតាមច្បាប់គេគៀបតាមច្បាប់ហ៊ុនសែននេះអញគន់ប្រាប់ឯងទេអាភិការបើប្រហែលដឹងខ្លួនដឹងទៅហ៊ុនសែននេះប្រៀបទៀតដូចជាចៃឯងប្រាប់ឯងទៅគេកញិចម៉ោងណាក៏បានដែរបានគេគន់ធ្វើតាមវិតិវិធីទេអញប្រាប់ឯងទៅអញ្ចឹងហ៊ុនសែននេះបោកប្រាស់អន្តរជាតិគេមកបញ្ចប់សង្គ្រាមគេដាក់កម្លាំងគេដាក់ថវិកាមករាប់ពាន់លានណា
មករៀបចំប្រទេសខ្មែរបាទហើយតាំងពី93ហ្នឹងមកហ៊ុនសែនទទួលជំនួយមកជាង30ឆ្នាំយកទៅលុយគេហើយមកធ្វើគុំរិះផ្ដាច់ការឲ្យស្មារតីអន្តរជាតិហ្នឹងគេឲ្យហ៊ុនសែនរួចខ្លួនបាទនិយាយគាត់ធ្វើតាមវិតិវិធីអញ្ចឹងហ៊ុនសែនហ្នឹងជិះផុតនឹងគេដល់ពេលវេលាគេញ៉ឹងហើយចាំមើលតែខែ10ហើយមើលខែ10តឡាការបរាំងលើគេកោះហើយហ៊ុនសែនទៀតញ៉ាំហ៊ុនសែនតែដៃអន្តរាយមើលអញ្ចឹងមានន័យថាម៉េចមានន័យថាគុំមនេះនៅស្រុកខ្មែរយើងគឺហ៊ុនសែនក៏បិទគូតហើយគុំមនេះបាទគុំមនេះស្រុកខ្មែរហ្នឹងគឺហ៊ុនសែនក៏បិទគូតហើយអញ្ចឹងហ៊ុនសែនហ្នឹងចុងក្រោយហ្នឹងគឺគេបាទចុងក្រោយហ្នឹងគឺគេកាត់ទូសនៅប្រទេសបារាំងបាទចុងក្រោយហ្នឹងគឺគេកាត់ទូសដោយនួនជាអញ្ចឹងខៀវហ៊ុនសែនហ្នឹងបាទចុងក្រោយដោយគេកាត់ទូសដោយលោកតានួនជាដោយខៀវសុផនអញ្ចឹងបាទអានឹងខ្ញុំខ្ញុំគាត់នៅនិយាយហ៊ុនសែនថ្ងៃវិញជាបងថ្ងៃយូរយមើហ៊ុនសែនថ្ងៃគាត់យកនយោបាយហ្នឹងគឺដូចជាតាសេនុតាសេនុអាពេលគាត់ចូលស្រុកណាបាទគាត់មកប្រើសារនយោបាយនឹងឲ្យគេហៅបាទសម្ដេចពុកបាទដល់ហ៊ុនសែនហ៊ុនសែនគាត់ឈួតនឹងអំណាចខ្លាំងទៅបាទពួកអាខ្មែរក៏វាអត់មានដឹងខ្យល់អីវាឈួតនឹងអំណាចវាទៅវាតាំងខ្លួនវាថាជាអាទិទេពវាតាំងខ្លួនដូចជាអាទិទេពនៅលើពិភពលោកឬថាគ្មានណាស្មើអញហ្នឹងតាមការពិតទៅដល់មិនលងទេពួកអាកុម្មុនីសបាទដល់អញ្ចឹងយើងមើលហ៊ុនសែនគាត់យកនយោបាយតាមតាសៀននោះយើងមើលពួកអាចុះចូលបាទពួកអាធ្វើលិខិតអីចុះចូលនឹងសិតតអគុណហ៊ុនសែនហៅហ៊ុនសែននឹងសិតសម្ដេចពុកសម្ដេចពុកអូខ្ញុំខ្ពើបខ្ញុំចង់ខួតមែនណាខ្ញុំឮពាក្យពួកអាលលោកពួកអាលលោកខ្មោចដែរតចុះចូលហើយសុំធ្វើលិខិតអីនឹងសុំទូសុំអីនឹងតអគុណសិតសម្ដេចពុកណាហ៊ុនសែនគាត់យកនយោបាយតាសៀននោះនឹងបាទគាត់មិនចាត់ទុកថាគាត់ដោយអតិទេពអញ្ចឹងស្មើឲ្យតអ្នកចុះចូលហើយគាត់ថាសម្ដេចពុកដៃពុកអានឹងសារមកប្រាប់ពួកអាគមនេះខ្ញុំតែឃើញអាកន្លែងទៅវិញខ្ញុំចង់តែក្អួតចង់អោណៃថាអើយអាពួកអាខ្មែរក្រហមទាំងនេះឈួតអត់ពួកអានេះឈួតអាដើរកំពុងអាសុខថ្ងៃនឹងដើរកំពុងអត់ដួលដើរកំពុងអត់ប្រកាច់អីវានៅឈួតវានៅឲ្យគេហៅសម្ដេចពុកសម្ដេចពុកស្អីអាពួកអានេះមេឆោលួចជាតិមេឆោក្បត់ធៀបមេឆោលួចមួនចំសម្ដេចអីវាអានេះមេឆោណាបួនអានេះមកតែខ្ញុំតែឃើញពួកអស់ហ្នឹងថាអើយតែឈួតតាមមុនសានមនុស្សគាត់ឈួតទៅតាមអំណាចចឹងហើយគេថាឲ្យមនុស្សស៊ីជោយ៉ាងឲ្យតែគេអាណាសុំធ្វើលិខិតអីហ្នឹងទៅអរគុណថ្លែងអីហ្នឹងអរគុណអអីសម្ដេចពុកសម្ដេចអីហ្នឹងហ៊ុនសែនហ្នឹងគាត់លើកលែងទោះមិនតែគេទៅមានទោះអីដល់អញ្ចឹងហ៊ុនសែនថ្ងៃហ្នឹងគាត់ចាត់ទុកថាគាត់នឹងគាត់យកអាមនោគមតាសៀននោះខ្ញុំតែគេថាតែខ្ញុំអត់សំដៅដែរខ្ញុំស្អីខ្ញុំស្អីយើងដែរខ្ញុំអត់សំដៅខ្ញុំអនឡាញតែយើនេះវា10ម៉ាត់លងពួកអាគមនេះពួកអនយោបាយកែតនៅក្នុងដងវាចេះមានកំណើតអីវាឥឡូវខ្ញុំសួរសិនពួកអាខ្មែរក្រហមមានកំណើតស្អី EBA ក៏មាន GSP ក៏មានប្រៃធនធានទ្រព្យសម្បត្តិជាតិពេញប្រទេសភ្នំពេញប្រទេសដឹកនាំយូរយូរទៅប្រៃក៏អស់ភ្នំក៏អលាយ EBA ក៏បាត់ GSP ក៏បាត់ដឹកនាំយូរយូរទៅឲ្យគេដាក់តនកម្មអត់ជាការពារ
ចឹងនយោបាយពួកអាគមនេះនយោបាយដកបានម្លងណាពួកអង្កែតនៅក្នុងដងតើវាគិតតែលក់ស៊ីលក់ស៊ីទាំងទៅលក់ជាតិទ្រព្យសម្បត្តិជាតិស៊ីទៅទៅខ្លាចមករៀបចំផែនការនឹងបោកប្រាស់អន្តរជាតិបោកប្រាស់ខ្មែរគិតតែខ្លាចបាត់បង់អំណាចអើវាដែលតែមានខួរក្បាលអាណាគិតទៅរោទីផ្សារទៅរោសេដ្ឋកិច្ចវាដែលមានគំនិតអាណាគិតអើអញបាន EPA អញទៅខំប្រឹងទៅការពារ EPA មានព្រៃឈើសល់ពីគេដូនតាមករាប់ពាន់ឆ្នាំអញខំប្រឹងការពារព្រៃភ្នំធនធានទ្រព្យសម្បត្តិជាតិនឹងសល់គេពីដូនតាមកហើយអានេះមានអីពួកអាណាគមនេះពួកអាគមនេះពួកអានយោបាយកែបទៅក្នុងដងដឹកនាំយូរយូរទៅថ្ងៃរដ្ឋបាលចាំផ្ទះនៅក្នុងដងថ្ងៃហ្នឹងគេកំពុងធ្វើក្របបិទថ្ងៃហ្នឹងគេកំពុងរៀបចំធ្វើក្របបិទថ្ងៃហ្នឹងទៅទេសចរកន្លែងមាននៅត្រកផ្នែកហ្នឹងដឹកនាំយូរយូរដឹកនាំយូរយូរវាໃສទេសចរដួលអស់ចឹងបាទអត់អើយអាយបោកបានដល់ពួកអាគួរក្បាលកថាដែរអើយបោកបានដល់ពួកអាគួរក្បាលកថាពួកអាលលកខ្មោចអីហ្នឹងទេជាថាបោកគេបានទៅបាទសម័យនេះហើយទៅបោកកណាបានបោកបានដល់បោកបានដល់ខ្លួនឯងហ្នឹងបាទអាហ្នឹងចឹងហើយពីខ្ញុំបាទអត់នេះហើយមានតែប្របត្តិទាំងទេចឹងបងប្អូនខ្មែរយើងប្រឹងតស៊ូទាំងអស់គ្នាចូលរួមកិច្ចការសង្គមកិច្ចការនយោបាយនឹងរឿងប្រទេសជាតិយើងគឺរឿងបតបកិច្ចដែលប្រជាប្រដ្ឋខ្មែរយើងទាំងអស់គ្នាអញ្ចឹងខ្ញុំឃើញសាធនៈដឹកនាំអ្នកស្រីមូសហួរសាធនៈដឹកនាំនឹងគេជំរុញអន្តរជាតិគេឲ្យដាក់ទណ្ឌកម្មបកលុយតកូលហ៊ុនហ្នឹងឯងបាទអញ្ចឹងតកូលហ៊ុននឹងជាអត់ផុតទេបាទជាអត់ផុតនឹងគេដាក់ទណ្ឌកម្មតកូលហូតនឹងនឹងវាដួលឆាប់ឆាប់ហ្នឹងឯងបងខ្មែរយើងបាទអញ្ចឹងពីខ្ញុំបាទចនេះមានតែប៉ុណ្ណឹងទេអរគុណច្រើនអញ្ចឹងការដែល live clip នេះខ្ញុំនិយាយនេះគ្រាន់តែនិយាយដើម្បីឲ្យខ្មែរយើងភ្ញាក់ខ្លួនចូលរួមកិច្ចការសង្គមអញ្ចឹងការដែលខ្ញុំនិយាយនេះខ្ញុំអត់យកខ្មែរណាធ្វើជាសត្រូវទេបាទការនិយាយទៅពាក្យអរុះអីលឺលុបអីសំខាន់តែអភ័យទោសតែសំខាន់ឲ្យខ្មែរស្រឡាញ់ខ្មែរបាទឲ្យខ្មែរស្រឡាញ់ខ្មែរសាមគ្គីគ្នាជាធ្លុងមួយនឹងគឺចំណុចដែលខ្មែរខ្លាំងបាទ